យប់នេះបងប្អូនសូមកុំភ្លេចចូលរួមគ្រប់គ្រងក្លឹបបាល់ទាត់ព្រះខ័នរាជស្វាយរៀងតំណាងឲ្យកម្ពុជាក្នុងពានរង្វាន់លំដាប់ក្លឹបកំពូលអាស៊ីអាគ្នេយ៍ឬក៏ Asian Club Championship Super Cup ឆ្នាំ2025-26ការប្រកួតរវាង Nam Dinh FC តំណាងឲ្យប្រទេសវៀតណាមនឹងត្រូវបើកទ្វារកីឡាដ្ឋានរបស់ខ្លួនត្រៀមទទួលក្លឹបតំណាងឲ្យកម្ពុជាគឺក្លឹបព្រះខ័នរាជស្វាយរៀងការប្រកួតនឹងចាប់ផ្ដើមនៅវេលាម៉ោង7:30នាទីយប់តទៅ បងប្អូនស្នេហាវិស័យបាល់ទាត់កម្ពុជាទាំងអស់គ្នានេះជាការប្រកួតដ៏សំខាន់របស់ព្រះខ័នរាជស្វាយរៀងក៏ដូចជាក្លឹបតំណាងឲ្យកម្ពុជាទាំងមូលផងដែរទោះជាយ៉ាងណាក៏ដោយយើងជឿជាក់លើព្រះខ័នរាជស្វាយរៀងនៅក្នុងការប្រកួតយប់នេះសង្ឃឹមថាព្រះខ័នរាជស្វាយរៀងនឹងយកជ័យជំនះទៅលើក្លឹបរបស់វៀតណាមក្នុងការប្រកួតពានរង្វាន់ Super Cup នៅយប់នេះយើងជូនពរឲ្យក្លឹបព្រះខ័នរាជស្វាយរៀងទទួលបានជោគជ័យក៏ដូចជាយកជ័យជំនះសម្រាប់ក្លឹបក៏ដូចជាតំណាងឲ្យព្រះខ័នរាជស្វាយរៀងឬក៏ប្រទេសកម្ពុជាទាំងមូលផងដែរអរគុណច្រើន។